ក្រោយពីរឿងព្យុះភ្លៀងដោយត្រូវជនជាតិដើមភាគតិចដល់ពីគ្រួសារប្តឹងទាមទារសំណងជាមួយចិត្តរហូតដល់ទៅ20ម៉ឺនដុល្លារនោះស្រាប់តែលោកស្រីត្រីដាណាបានបង្ហោះសារមួយយ៉ាងចាក់ដោតបែបនេះដោយដែលប្រិមិត្តបងប្អូនបានស្គាល់ហើយលោកស្រីត្រីដាណាគឺជាថៅកែពេជ្រចិត្តធម្មនាដែលលោកស្រីតែងតែបង្ហាញនៅទង្វើជាសប្បុរសគឺការចែករំលែកធនធានរបស់ខ្លួនដែលខំប្រឹងប្រែងរកបានទៅដល់អ្នកដែលក្រីក្ររំបាកពិតប្រាកដ ហើយកិត្តិយសគេឈ្មោះរបស់លោកស្រីបានធ្វើឲ្យបងប្អូនស្គាល់សឹងតែគ្រប់គ្នានិងកោតសរសើរពីទឹកចិត្តដ៏ល្អរបស់លោកស្រីផងដែរដែលឡែកសោះតែមានរឿងគួរឲ្យភ្ញាក់ផ្អើលមួយបាទតាមការបង្ហោះរបស់គណៈនៃ Facebook Page ដែលមានឈ្មោះថា BTV Cambodia បានឲ្យដឹងថាប្រជាសហគមន៍ជនជាតិដើមភាគតិចពូណងដល់ពីគ្រួសាររស់នៅខេត្តមណ្ឌលគិរី បានប្តឹងទាមទារលោកស្រីពីបទជាប្រមាថមាក់ងារជាសាធារណៈដែលប្រព្រឹត្តឡើងកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2006ក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់លោកស្រីផេត្រីដាណាដោយលោកស្រីបានប្រដូចអតីតប្តីរបស់លោកស្រីពូម៉ៅថាអានេះចេញមកភ្នងចង់ស្រុកត្មងពាក្យនេះត្រូវបានជញ្ជិតដើមភាគតិចពូណងទាំងចាស់ទាំងក្មេងមិនសប្បាយចិត្តនិង ទទួលយកពំបានក៏ប្តឹងទាមទារសំណងជាមួយចិត្តរហូតដល់ទៅ20ម៉ឺនដុល្លារឯណោះក្នុងនោះនៅមុននេះបន្តិចលោកស្រីត្រីដាណាក៏បានបង្ហោះសារយ៉ាងចាក់ដោតទៅកាន់អ្នកដែលព្យាយាមជន់ពន្លិចធ្វើបាបលោកស្រីបែបនេះថាអរគុណអ្នកដែលព្យាយាមធ្វើបាបខ្ញុំធ្វើឲ្យខ្ញុំកាន់តែរឹងមាំក៏ធ្វើឲ្យខ្ញុំស្គាល់កាន់តែច្បាស់ជឿលើអំពើល្អ ទេវតាមើលឃើញអាក្រក់មិនឈ្នះល្អទេខ្ញុំញញឹមទទួលជានិច្ចហើយក៏អរគុណដែលធ្វើឲ្យខ្ញុំកាន់តែរីកចម្រើនគ្រប់អាជីវកម្មបាទប្រិមត្តជាទីគោរពរាប់អានបាទនេះគឺជាការលើកឡើងរបស់លោកស្រីត្រីដាណាដែលបានឆ្លើយតបទៅកាន់អ្នកដែលចាំតែធ្វើបាបនិងជន់ពន្លិចទៅដល់រូបអ្នកស្រីបាទក្រុមនោះគឺលោកស្រីបានបញ្ជាក់ថាលោកស្រី ជឿទៅលើទង្វើល្អរបស់ខ្លួនដែលបានធ្វើកន្លងមករមែងឈ្នះនៅអំពើអាក្រក់ហើយក្នុងនោះលោកស្រីក៏អរគុណដែលរឹតតែធ្វើឲ្យអាជីវកម្មរបស់លោកស្រីកាន់តែរីកចម្រើនទៅមុខផងដែរមានន័យថាអ្នកដែលចាំតែព្យាយាមធ្វើបាបទៅដល់រូបអ្នកស្រីអ្នកស្រីនឹងរឹតតែរឹងមាំហើយនឹងព្យាយាមឲ្យកាន់តែខ្លាំងទៀតដើម្បីធ្វើយ៉ាងណាឲ្យការរកស៊ីរបស់លោកស្រីកាន់តែរីកចម្រើនទៅមុខជានិច្ចមិនខ្លោចខ្លាចមិនរុញរា ទៅនឹងឧបសគ្គទាំងអស់នោះទេបាទចំពោះអត្ថបទព័ត៌មានមួយនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា